ពីមួយថ្ងៃទៅមួយថ្ងៃរវល់កាន់តែច្រើនកាន់តែអត់មានពេលថែសម្រស់ខ្លួនឯងយកហ្មងបើអត់ឆ្លៀតទេអត់កើតទេចង់បានមកភ្លឺចេះតើទៅស៊ូបន្តិចឲ្យតែពេលទៅណែឆ្លៀតបិទមួយ Medi Answer មកឲ្យសិតតែស្បែកមុខខ្ញុំរៀងខ្សោយចង់ឲ្យវាជួយទៅបន្តឹងស្បែកមុខខ្ញុំឲ្យក្មេងជាងវិញបន្តិចហើយក៏ជួយសម្រួលដល់បញ្ហាស្បែករបស់ខ្ញុំច្រើនដែរមុខខ្ញុំមកតប៉ះអីខដល់តែវាឆ្លុះគ្នាពេញនឹងហ្មងហើយ ម៉ាស់ Medi Answer ដែលខ្ញុំប្រើមិនមែនតែមួយប្រភេទទេណាគេមាន4ប្រភេទទៅតាមបញ្ហាស្បែកនីមួយៗមួយនេះគឺជា Medi Answer Real Skin Fit Mask ដែលជួយទៅកាត់បន្ថយស្នាមអុចខ្មៅជួយស្បែកភ្លឺម៉ត់រលោងជួយកាត់បន្ថយភាពជ្រុលជ្រួញនិងផ្ដល់សំណើមដល់ស្បែកពេលនេះគឺជា Calming Collagen Mask ដែលខ្ញុំប្រើមុននឹងស័ក្តិសមចំពោះបងប្អូនដែលមានស្បែកមុខខ្សោយជួយកាត់បន្ថយការរលាកស្បែកជួយបន្តឹងស្បែកមុខយើងផងដែរទី3នេះគឺជា Vita Collagen Mask បងប្អូនដែលមានស្នាមអុចខ្មៅហើយចង់មកស្បែកមុខភ្លឺថ្លាគឺត្រូវម៉ាច់ហើយវាក៏ជួយទៅបំពេញ collagen ដល់ស្បែកយើងដែរសម្រាប់ពណ៌លឿងនេះមានរហូតដល់5ម៉ាស់កូនបើគឺ Pure Collagen Mask សម្រាប់បងប្អូនដែលចង់កាត់បន្ថយស្នាមលើស្បែកមុខហើយចង់ឲ្យស្បែកមុខភ្លឺថ្លាគឺត្រូវម៉ាច់មកវាក៏ជួយទៅបង្រួមរន្ធញើសនិងកម្ចាត់ប្រេងដែលផលិតលឿននៅលើស្បែកមុខយើងផងដែរតែក្នុងមួយប្រអប់មានរហូតដល់5ម៉ាស់ឥឡូវគ្រប់នាទីត្រូវដល់ម៉ាស់ចេញអារម្មណ៍ថាមុខខ្លួនឯងគឺភ្លឺជាងមុនសាហាវព្រៃផ្សៃហ្មងខ្ញុំនិយាយ100ដងក៏ស្មានតែទាំងអស់គ្នាសាកប្រើខ្លួនឯងម្ដងដែរម៉ាស់គេមានឡើង4ប្រភេទស្រឡាញ់មួយណា order មួយនឹងយកទៅដែលម៉ាស់គេនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន Hey Bay Cambodia ហើយម៉ាស់គេល្បីណារកទិញណាក៏មានដែរនៅ Nom ក៏មាន SBG ក៏មាន Cosme ក៏មានចង់ទៅទិញផ្ទាល់ឬក៏ទិញតាម online ក៏បាន។